Hello ជំរាបសួរគ្រូចសួស្តីអ្នកគ្នាត្រឡប់មកជាមួយខ្ញុំ Fancy នៅអេពីសូតអាថ្មីទី3របស់ខ្ញុំម្ដងទីនេះបាទតើអញ្ចឹងអ្នកគ្នាថ្ងៃនេះយើងចេញតតាណាទៅតាមសัตว์ទៅដើម្បីក្រាស់របស់ទីអ្នកគ្នាដោយសារតាមត់នឹងទីមទីឲ្យយើងថែមសัตว์ទៅនេះអញ្ចឹងណាថែមសัตว์ក្រាស់របស់អញ្ចឹងណាអញ្ចឹងអ្នកគ្នាថ្ងៃនេះខ្ញុំគិតថាខ្ញុំអាចថែមពួក conflict ទេអ្នកគ្នាពួក conflict ដោយសារតាយើងមាននេះហើយមានពងសัตว์ហើយនេះពងសัตว์នៅក្នុងនេះແມ່ນແມ່ນក្នុងນັ້ນគេជុំមួយនឹងនេះមានពងទៅក្នុងនេះដូចអត់មានពងទេមានអាម៉ាក់មួយសួរមួយគេអាម៉ាក់មួយសួរហ្នឹងយើងទៅភ្ញាស់ទេនេះពងសัตว์យើងមើលក្នុងនេះបានអ្នកគ្នាពងសัตว์ខ្ញុំអាចនេះបានខ្ញុំអាចក្រាស់គីបក្រៃបានអីដោយសារតានេះវាកលិចចេញពីអនុនោះកលិចចេញពីអនុអ្នកគ្នាអានោះខ្ញុំដាក់ lock ហើយនេះខ្ញុំដាក់ lock ហើយយើងចាប់ចងជើងវានៅនឹងទៅហើយយើងដាក់ enable wandering អ្នកគ្នាអញ្ចឹងកុំឲ្យវាបាត់កុំឲ្យវាបាត់អានេះហើយបាត់អា enable wandering ហ្នឹងណាអញ្ចឹងខ្ញុំមិនដាក់អញ្ចឹងមិនដាក់អញ្ចឹងដាក់អញ្ចឹងទៅដើម្បីឲ្យវា wandering ទៅវាទម្លាក់ពងមកនៅគ្នាហ្នឹង wandering ទម្លាក់ពងមកវាខ្ញុំមិនដឹងមិនដែរតែគាត់ថាអពុយយើងដាក់ wandering ទៅវាទម្លាក់ពងមកនៅគ្នាហើយបបារោពងក្លៅមិនទេតែគ្រេខ្ញុំមិនដឹងធ្វើមិនទេនេះចាំមើលយើងចេញទៅថែមសัตว์សិនណាគ្នាហ្នឹងមិនមកយើងថែមបានហើយសัตว์ណាដែរដែលវាអាចមានពងចាស់ឬក៏មិនព្រោះចេះមានដោមានអីដែរអ្នកគ្នាមានដោមានអីដែរនៃដឹងថែមកើណត់ទេដោនេះគាត់ថា passive theme មិនត្រូវអ្នកគ្នាតោះឥឡូវយើងចាញ់តាណាហ្មងទៅអ្នកគ្នាអ្នកគ្នាអាហ្នឹងអាពេលយើងជីពេលយើងជីយ៉ាអ្នកគ្នាពេលយើងដាក់ map មើលចេះវាមាននេះមានអាឈ្មោះខាងក្រោម top pole ហ្នឹងវាដាក់សម្រាប់ធ្វើអីអ្នកគ្នាតោះឥឡូវខ្ញុំចាញ់តាណាទៅរកហ្មងតោះមើលវាមានអាសត្វណាដែលនេះអ្នកគ្នាភាកចានដូចជាពួក conflict អ្នកគ្នាពួក conflictពូ conflict ហ្នឹងភាចានវានេះហ្មងនេះដូច always នេះអ្នកគ្នាឃើញអត់វាដាក់ female can be male អញ្ចឹងបើសិនជាញីអាចនេះអ្នកគ្នាអាចភ្ញាស់ពងបានណាអាចភ្ញាស់ពងបានហ្នឹងភ្ញាស់ពងហ្នឹងមិនភ្ញាស់ពងលក្ខណៈហើយពងម៉ូយើងភ្ញាស់កើតឯលក្ខណៈថាវាបញ្ចេញអាហ្នឹងគេហៅទឹកដោះអ្នកគ្នាអាហ្នឹងគេហៅទឹកដោះហើយបើសម្រាប់ពួក primordial វិញសត្វខ្លាំងអ្នកគ្នាពួក primordial ហ្នឹងគឺសត្វខ្លាំងហើយវាត្រូវការ golden keyboard នេះយើងអត់ទាន់មានអ្នកគ្នាចំ golden keyball យ៉ាអូតា 200k អ្នកគ្នា 200k នោះហ្នឹង 200k ហ្នឹង 200k នោះហ្នឹងអានេះអាដំរីនេះក៏យើងថែមកើតអ្នកគ្នាវាដាក់ passive theme ឲ្យវាដាក់ថា red pack nexia dino guy for dust different different dino is also useful harvester អ្នកគ្នាអញ្ចឹងអានេះវាប្រើសម្រាប់ harvest ទេខ្ញុំអត់ដឹងប្រើសម្រាប់ធ្វើអីតែដឹងថាប្រើសម្រាប់ harvest អ្នកគ្នាហើយវាស៊ីស៊ីផលគីបอร์ด3បាទចាំមើលយើងថែមវាមើលអ្នកគ្នាចាំមើលយើងថែមវាសិន stay go នេះល្បីមិនល្បី1000ជាងមិនអ្នកគ្នា1600មិនអានេះខ្ញុំចង់ដើររកចាប់សัตว์ពួក conflict អ្នកគ្នាអូ griffin នៅ griffin មួយទៀតនៅ griffin មួយទៀតអ្នកគ្នានេះអ្នកគ្នា glacial នេះ glacial នឹងក៏វានេះដែរអ្នកគ្នា has an eye 9 ability can also have a con អូ sit convert to fruit can also convert sit to fruitអញ្ចឹងពួកនេះវាអាច convert seed to fruit បានអ្នកគ្នានេះលក្ខណៈថាយើង convert ទៅពីគ្រាប់ទៅ fruit ហ្មងអ្នកគ្នាទៅផ្លែឈើហ្មងចំតនងម៉េចអីខ្ញុំលឿយគេខ្ញុំលឿយគេវាខាំគ្នាមែនវាខាំគ្នាមែនអាហ្នឹងដូចជាខាំគ្នាក្រោមដល់អ្នកគ្នាខ្ញុំខាំទៅចោលសិនខាំទៅចោលសិនខាំទៅចោលសិនខ្ញុំថែមនេះមួយសិនអ្នកគ្នាថែមមក colossal colossal ស្អីគេមួយសិនអើវាដាក់ KO តាមកគ្រាប់ដូចជាសឡប់ហើយមួយអូយឈឺអូយឈឺអូងាប់បាត់សាមចំយ៉ាអង្វរសំខាន់សัตว์អត់មានតេឡេផតទេណាអត់យល់ទេអាសัตว์យើងមានតេឡេផតទេណាអ្នកគ្នាសัตว์យើងអត់មានតេឡេផតទេវាតេឡេផតទេខ្ញុំស្មានខ្ញុំមកដាក់វាងំមានតែនេះមួយនឹងមានតែនេះមួយនឹងនេះមាននេះមួយនឹងtrek យើងអត់ផ្លិចដាង trek យើងជួយមក trek ក្រាស់បានកើតtrek ដាក់មកអូខេ trek ក្រាស់បានតើ trek ក្រាស់បានតើអ្នកគ្នាអញ្ចឹងយើងក្រាស់បានទេតើយើងត្រូវការទៅយកសัตว์ជាងវិញងំនោះណាមិញនោះងំដុំងំនោះចំយ៉ាចុះតាមនេះចុះរួចទេណាសាំចំយ៉ាទៅយកសัตว์ហ្នឹងយកសัตว์ហ្នឹងខ្ញុំថាវាសន្លប់ឲ្យដើមមិញអ្នកគ្នាខ្ញុំថាវាសន្លប់ឲ្យតើខ្ញុំហ៊ានចំណាយព្រួយច្រើនពេកអ្នកគ្នាបាញ់មកល្មមបាញ់កើតបាញ់អ្នកគ្នាបាទកើតរៀងរត់ហ្នឹងឯងតើឥឡូវយើងទៅយកសัตว์ជាងវិញសិនមិញប្រហែលសន្លប់អ្នកគ្នាមិញប្រហែលសន្លប់អាចនឹងសន្លប់ចាំមើលតិចទៀតយើងនេះមើលអ្នកគ្នាតិចទៀតយើងក្រាស់ព្រួញឲ្យវារៀងល្អអុយអុយអុយងាប់ងាប់ដល់ងាប់ហើយអ្នកគ្នាដល់ងាប់ប៊ិចវត់អីអរអីអរអី
ย่าทลาดไอ้นี่ทลาดไอ้ทลาดไอ้ทลาดไอ้สามจมยาเอ้ยสามจมยาโจมพริมงอพริมบาดฉาพริมงอพริมนักเนี่ยมุ้ยตีนักเนี่ยมาไม้ยิงแทงกริฟฟอนนะกริฟฟอนนักเนี่ยแทงกริฟฟอนมุ้ยอุ้ยอะไรจมมันยิ่งตันไหมนักเนี่ยมันยิ่งตันไหมมันยิ่งตันไหมยิ่งแทงกริฟฟอนจีนักเนี่ยแทงกริฟฟอนจีอันนั้นเหมือนกริฟฟินนะกริฟฟอนนักเนี่ยชิมุ้ยชิมุ้ยกริฟฟอนนะจมงอมันดมนึงมันยิ่งนักเนี่ยด้วยจีมันดมนึงไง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 ยิ่งทำมันดมนึงไงอุ้ยรถตารถตาดังไงพวกอันนี้ทัดสโลว์นักเนี่ยทัดสโลว์เลยอุ้ยอันนี้อัดสโลว์ที่มุ้ยมาอัดสโลว์อุ้ยอุ้ยรถเลื่อนแม่ระบอลโย่อุ้ยรถเลื่อนแม่ระบอลโย่อุ้ยช่วยเข้มพองอุ้ยสัตว์ยิ่งนึงหนาสัตว์ยิ่งนึงหนาไม่สัตว์ยิ่งนึงหน้าไหนใครด้วยจีแม่นึงหนังไงด้วยจีแม่นึงหนังไงสัตว์ยิ่งไม่ยิ่งหนาไม่จะนำทางนึงหนึ่งหายไม่จะนำหนึ่งหายฮะมันสัตว์ยิ่งไม่งอมเลยนะอ๋อหนักนี่ยิ่งงอมแล้วนะเหมือนยิ่งมุกนี่นี่นี่อันนี้สิ่งนึงอันนี้วิดาถ้าตุกี้กับบอลวอริลิไอวอริวิชส์ไอนะจงโอ้งอมาเติมมาจ้านี่งอมแล้วนะมันนึกมุกนี่ด้วยก่อนไหมอู้ชมไหนบุ๊กกลับเตอร์ปุ่งคว้าปุ่งกรอนะคือปุ่งกรออนอัดอัดเขยดูฉีนนึงไอ้ไม่เนี่ยลือสไลด์มีไว้นึงมันพูมาเนี่ยนี่เลือสไลด์เนี่ยดูฉีนนึงไอ้เนี่ยขนาดดูฉีนนึงไอ้แต่หนึ่งกล้ามนี่ไอ้อ่อนสับจีงอมนึงน้าเลยมันยุ้ยอ่อนจับซินรอยเนี่ยโปรก็ท่าได้นะสัตว์ได้เนี่ยได้สปอนด์มาโก้ถ้าสำคัญเราเคยสัตว์ยิงเราเคยสัตว์ยิงนั่งนั่งนะใส่เราเหลือนี่ไงจะใส่เราเหลือนี่เนี่ยจะร้ายโลดงอของหมอนี่พิเทอร์ตันโดนนี่เห็นโลดงอไหมหมอนี่จมยาเนี่ยคนนี้เลยฮันโมดจังมันสบายเนี่ยกี่ฮันโมดคลางเต้นวะนี่มันฮันโมดทอมนะฮันโมดคลางเต้นวะอ่อยเอาคืนยังไงไอ้มันไกลหนึ่งนึกไอ้มันยังมันยังน่าเนี่ยคือมันอันนี้ก็เลสโซ่เลยก็เลสโซ่เลยก็เลสโซ่อันนี้ก็เลสโซ่แต่ยิงออร์โรเลสโซ่เลยยิงโอ้มันยังเคยอันนี้ยิงเคยอันนั้นฮะยิงฮอร์โมนตัวนี้ฮอร์โมนมาดมตัวนี้ติดฮอร์โมนมาดมตัวนี้ติดไปต่อหม้อยิงช็อตเทมไปจุดนั้นไงไปจุดนั้นไงด้วยจุดนั้นไงวันนี้เจอปาจุกกายไหมโยผัดแล้วอุ่นผัดแล้วอะไรผัดแล้วอุ่นจมอย่างหน้าเจ้าหน้าเจ้มันโอ้นู่นเคยไหนเคยเดี๋ยวนี้อู้งอปะนะงอปตรีใช่ไหมนะงอปตรีใช่ไหมนะงอปตรีใช่ไหมนะอะไรนะอะไรนะอันนี้สัตว์นี่หนึ่งเนี่ยนี่จิตสลบไปนึงต่อยิงต่อแทมนี่มุ้ยอ่ะยิงต่อแทมกริฟฟอนมุ้ยอ่ะยิงต่อแทมกริฟฟอนมุ้ยอ่ะบุ๊ยอุ้ยบังเปลือกการนะบังเปลือกการนี่คือบังเปลือกการเลื่อนไหมยิงเลื่อนไหนเต๋อโจม้าน่าเบื่ออู้สลบไปนะนี่สลบไปวิซีมาเจ้าเบอรี่ดิซีมาเจ้าเบอรี่ดิด่ามอให้ยังด่าตึกแทมาวิมอนะนี่บุ๊ยไอ้ย่าจองเฉลยอันนี้จองเฉลยบานมวยแทมอยู่จอมยาแทมอยู่จอมยาจำตีนะนี่จำตีจัดว่าไงอันนี้วีอาร์จะคอนเวิร์ตซิตตูฟรุตนะนี่จังจะมือยังกล้าเว้ยมือไอ้จะมือยังด่าวีฟาร์มซิตมือนะนี่เอ้ยโหลวิฟาร์มตัววิบินเนี่ยวิบานฟรุตหม้อบานฟรุตอะเบอร์รี่บานอะไรอยู่อันจังเนี่ยคนนี้อันจังอันนี้วิดาเฮสฟรอสเฮสฟรอสฟริตเวิร์กฟรายออลโซจมอุ้ยด้วยโอ้อันุมาคาโนมอยคาโนมอยคาวิเจ้านะคนนี้คาวิเจ้าแน่ใจยังรอยจังรอยตุ้มโอ้ซอกโลท้ายอันนี้ซอกโลท้ายงอปูนผมช่วยอันนี้เพื่อไม่ได้จังอันนี้ไม่ได้จังเนี่ยคือ
អឺអញ្ចឹងអានេះអានេះវាមានតាមធាតវាដែរអញ្ចឹងអានេះកន្លែងសូលអ្នកគ្នានេះកន្លែងសូលកន្លែងសូលហ្នឹងអឺជាមួយជាមួយដើររត់ tempo កន្លែងសូលជិះមើលអត់ដឹងវាប្រើសម្រាប់ធ្វើអីអ្នកគ្នាអត់ដឹងប្រើសម្រាប់ធ្វើអីទេមើលសិនមើលសិនជាមួយយើងថែមវាហៅសិនអ្នកគ្នាតថែមហ្នឹងអត់ដឹងអាហ្នឹងតថែមហ្នឹងអត់ដឹងអឺឬជាឡាមកលវែតិដោយឡាមកលវែតិដោយសុំយ៉ាអត់ណកាគាត់មានពាក់អើយលឿនមកលឿនមកលឿនមកយ៉ាយ៉ាយ៉ាលោកយ៉ាហែរដែរហែរដែរហែរអ្នកគ្នាសំខាន់យើងមានត្រីមួយអូខ្ញុំដាក់ teleport ឲ្យវាសិនខ្ញុំផ្លិចអ្នកគ្នាដាក់ teleport ឲ្យវាមួយសិននេះដាក់ចេះមកអឺយើងដើរថែមសัตว์មើលយើងសອບព្រួយមកក្រុមថែមសัตว์អីគេសើចូលយកសອບព្រួយក្រុមអីណាតតតតអីអីនេះសិនខ្ញុំថែមអានេះមើលមួយសិនអ្នកគ្នាព្រោះសัตว์វាមានធាតផ្សេងផ្សេងគ្នាខ្ញុំដឹងតាអាធាតអើយស្អីគេធាត conflict អ្នកគ្នាអា conflict ហ្នឹងសัตว์នេះហ្មងអា conflict ហ្នឹងសัตว์សម្រាប់ដុតអីអីហ្មងដុតដាច់ដុតអីហ្មងអាហ្នឹងតាមខ្ញុំដឹងទេណាព្រោះវាមានមតនេះអ្នកគ្នាវាមានមតកាយហ្នឹងមតកាយចុចមកស្ដាំទៅវាដែរឃើញទេអានេះ genesis ទេអញ្ចឹងដវងបំផុតគឺយើងលេងអានេះក៏បានដែរយើងលេងអានេះក៏បានដែរតែគាត់ថាវាមានការដែរនេះ prodigal ស្អីនេះតែយើងលេងអានេះដវងយើងត្រូវលេងអានេះ conflict នេះគ្នា conflict នេះអា conflict ចុំអឺជប់មកអានេះមានមួយអូ spawn មកកណោ pick my អ្នកគ្នា pick my នេះយើងលេងអានេះអ្នកគ្នាយើងលេងអានេះយើងត្រូវការអេងគីឡូនេះអ្នកគ្នាអេងគីឡូហ្នឹងអឺអីអេងគីមិនថតអេងក្លើហ្នឹង will craft black peel with silica peel and oil descend damage ឃើញទេអានេះអេងក្លើពួកអាសត្វនៅក្នុងទឹកហ៎ពួកអាសត្វនៅក្នុងទឹកអ្នកគ្នាអាសត្វអឺមានអាភ្លើងនៅពីលើនេះបន្តទៀតអេងគីឡូហ្នឹងវាដាក់ the original អេងគីឡូ forgeThis is one of the best forge is in the game. You can level craft skill with will increase his smell speed, reduce weight of all stone, flint, crystal, obsidian អីណាណៃអ្នកគ្នាអញ្ចឹងអ្នកគ្នានេះសម្រាប់ថែមសម្រាប់ដុតដែកដុតឈើដុតអីអ្នកគ្នានេះនេះឃើញទេនិយាយទៅវាមានពួក conflict វាមាន conflict នេះអានេះក៏មានដែរឃើញទេវាមានចានអ្នកគ្នាអញ្ចឹងយើងត្រូវថែមអានេះមុននេះយើងត្រូវថែមពួកអាហ្នឹងមុននេះបាទព្រោះ angler នេះ angler នេះវាក្រាស់ black peel អ្នកគ្នា angler នេះក្រាស់ black peel តែ angler យើងមានអត់ការទេយើងចូលទៅក្នុងទៅអត់ការទេអត់មានបាញ់អ្នកគ្នាអញ្ចឹងថែមផុតគឺយើងថែមអេងគីអ្នកគ្នា conflict អេងគីឥឡូវយើងបានអាសត្វនេះមួយអីយើងទៅផ្ទះបន្តិចសិនអ្នកគ្នាទៅផ្ទះមើលបន្តិចសិនចាំមើលវានេះអត់ចាំមើលវាឲ្យ farm បានស្រួលអត់ព្រោះនេះវាដាក់ហើយវាដាក់ហើយហើយបន្តមកទៀតបន្តពី conflict ហើយយើងត្រូវថែមអីគេអាសេគេមិញកន្លែងសอลមិញថែមកន្លែងសอลមិញអ្នកគ្នាថែមកន្លែងសอลមិញតោះឥឡូវខ្ញុំគប់ចេញសិនមកគប់ចេញសិនមកអូអាយ៉ាប្រូនេះលេងការនៅក្នុងផ្ទះប្រូនេះយើងមាន instant keep ball យើងមានអ្នកគ្នាអូនេះប្រែម៉ូលអូតែយើងមានតា instant keep ball យើងមានមួយតែអ្នកគ្នាអាយ៉ាថែមជីប្រៃមានមួយដែរ slow ability speed ក្លេសូដែរវូបតែវាពុំវាយគ្នាថែមមិនវាពុំវាយគ្នាថែមមិនអ្នកគ្នាអឺអានេះត្រូវការ set doll ឈ្មោះវាឈ្មោះស្អីគេ in golden អុយតើតា in golden នេះអឺកាសក្នុងខ្លួនកាទៅអ្នកគ្នា in golden អឺ predecessor lich អានេះមែនទេនេះ in golden ដាក់វាមកតមកទៀតយើងដាក់វាទៀតទៅអ្នកគ្នាតោះអញ្ចឹងអានេះខ្ញុំសាក់ test ដល់មេ test វាមើលវា farm ឲ្យគេបានខ្លះអូអានេះ farm berry បានដែរឡងអីពួកនោះ farm តើបើរីអេកុំមិនេះវើយកុំមិនេះវើយអត់ដឹងអីទេអត់ដឹងអីទេអត់ដឹងអីអ្នកគ្នាជុំអានេះ Griffin នេះមុខចម្លែកទេអ្នកគ្នាសំខាន់ណា Griffin នេះមុខចម្លែកហើយវាប្រែម៉លទេណាអានេះមានអីហ្នឹងអានេះមានអីហ្នឹងអ្នកគ្នា Cholesterol មានអីហ្នឹងវាមានដាក់អីហងវាដូចមានដាក់អីហ្នឹងអ្នកគ្នាវាដាក់ថា can convert seed to fruit ឥឡូវខ្ញុំ farm វិញអសរ C អសរ X មកស្ដាំអូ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 វ៉ានេះមកស្ដាំមកស្ដាំអសរ C អត់មានអីទេអត់មានអីអស់ហើយអស់ហើយវាដូចជាអត់បានអីហ្នឹង farm បានតិចជាងហើយត្រៃអីតិចជាងត្រៃយើងទីនេះអ្នកគ្នាតែគាត់នេះ farm បានដើមឈើអានេះ farm បានដើមឈើអ្នកគ្នា farm បានដើមឈើ farm អីដែរគីឡូតឡូយអត់ទេអានេះមានអីទេអ្នកគ្នាអញ្ចឹងយើងទៅខេមអីគីឡូមុនហ្នឹងអីគីឡូយើងមុន farm ចាញ់អានេះយើងហងនេះខ្ញុំត្រូវការអានេះចានបានម្ល៉េះ
សាច់ស្ពយអត់ភ័យគ្នាសាច់ស្ពយអត់ភ័យសាច់ស្ពយយើងយកក្រាស់បានផ្លែក្រាស់បានសាច់ស្ពយដាក់តានេះមកបានដាក់ជប់បាក់ទាញទៀតអារ៉ូមីតហ្នឹងរ៉ូមីតរ៉ូមីតហ្នឹងនេះនៅក្នុងអានោះមកកណោដែរអត់ទេទាញយកដាក់ស្ពយអស់គ្នាយើងយកតែក្រាស់ព្រួយយើងយកតែក្រាស់ព្រួយព្រោះយើងបានត្រែងហើយបានត្រែងហើយអីអីខ្ញុំទៅបាក់អាកេហ្វូននេះចោលមកបាក់អាកេហ្វូននេះចោលទ្រូហ្វាមបូរីខ្ញុំហ្វាមបូរីសិនទ្រូថែមសិនអ្នកគ្នាងាប់អត់អូយងាប់តាងាប់តាអូឈឺអូយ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 អូខំឈឺម៉ែខំឈឺម៉ែຕ້ອງមានគីហ្វូនមានពាក់មួកអាយ៉ាម៉ូតនេះគីហ្វូនពាក់មួកតតអត់អីអត់អីអត់អីអត់បញ្ហាបញ្ហាថែមអស់ថែមអស់និយាយថែមអ្នកគ្នាថែមអីថែមអីតែយើងអូយគាំងអ្នកគ្នាគាំងអានេះគាំងអានេះវ៉ានេះគាំងប៊ិចប៊ិចងាប់ងាប់អូបានប្រែមីតបានប្រែម៉ូលហៃទៀតបានប្រែម៉ូលហៃទៀតអ្នកគ្នាបានប្រែម៉ូលហៃទៀតអានេះមានប្រែម៉ូលហៃទៀតនេះឡងនេះតំណងមកតំណងនេះប្រែម៉ូលហៃយកមកអានេះធ្វើមិនដាក់គេThis Smith very touch and no dinosaur will want to eat however this may be make with the prime ball isn to create a sustain អូអ្នកគ្នាអានេះអត់មានសត្វណាស៊ីទេអត់មានសត្វណាត្រូវការស៊ីវាទេប៉ុន្តែវាអាចប្រើទៅសម្រាប់បង្កើតសាទៀនធីង nutriment ស្អីគេអ្នកគ្នា nutriment ហ្នឹងសម្រាប់ថែពួក prime ball ណា prime មិនមែន prime ball ណា prime ball អ្នកគ្នាសម្រាប់ថែពួកហ្នឹងចុះបាននេះទៀតអូមនហ្នឹងតដើវាយអញ្ចឹងមនហ្នឹងតដើវាយនេះតដើវាយអត់បានឲ្យធំចំយ៉ៅអាចំយ៉ាមនេះហាមតនេះលេងយូរយូរទៅដូចមានអារម្មណ៍ថាចម្លែកនេះគ្នារបស់របរវាបលបោវាតវាយសັດតវាយសັດតវាយសັດនេះតវាយសັດមកធ្លាក់មកនេះឃើញតវាយសັດធ្លាក់មកធ្លាក់មកបរាយហើយ instant kick ball យើងក្រាស់បានគេអត់បញ្ហាទេយើងក្រាស់បានអត់បញ្ហាគ្នា instant kick ball តែឥឡូវខ្ញុំ farm bury ទីសិនហី instant kick ball យើងក្រាស់មានបានហើយយើងក្រាស់បានបានធម្មតាចុះមិន farm លេចបាននេះគេអូអូមកអាអញមិនត្រៃយើងហ្វាមឲ្យបានអីចឹងអឺអញមិនត្រៃយើងហ្វាមឲ្យចេញចឹងនេះបញ្ហាតែកទេសទេបញ្ហាតែកទេសទេជុំមើលឈាមបានលេវឈាមអាឈាមតោះបាន20 level ហ្នឹងមិនតោះបាន50 level ហ្នឹងដែរ50 level ហ្នឹងអ្នកគ្នាដែរ50 level ហ្នឹងមិនចាំមិនហ្វាមឲ្យបានអីចឹងដាក់នេះមើលឈាម 700k តើ 700k មែនអ្នកគ្នាឈាម 700k ឈាម 700k កប់ព្រីកប់ព្រីspeed ដូចជាដាក់មួយទៀតណាដាក់ក្រុមពាន់មកដាក់ក្រុមពាន់មកអ្នកគ្នាតោះខ្ញុំតម្លែនេះចោលតម្លែនេះចោលអានេះយើងត្រូវយកអានេះយើងត្រូវយកដែរតម្លែពាន់នេះតម្លែពាន់នេះតម្លែពាន់នេះចាំមើលមើលចាំមើលហ្វាបានធម្មតាវិញអត់ចាំមើលហ្វាបានអីហ្វាបានអីអូបានមិនតាបានមិនតាតែវាក្លិចវាក្លិចជាប់អានេះដែរតែដូចតែយើងហ្វាបានតិចជាងនេះហ្នឹងអូអានេះគេ has a range matter increase his speed and damage while springing អាយ៉ាអានេះបូក damage នៅពេលដែលយើងនៅពេលដែលយើងចុច spring អ្នកគ្នាចុច spring ចុច sip មុខដេកអូនដេកអូនដេកកុំឆ្លើយអូនកុំឆ្លើយមកក្របស្រឡប់អូនចេះថែមសិនណាចេះថែមសិនណាហេងលោបានរបស់ល្អអានេះហ៎មិនមកយើងមានសត្វជីះអ្នកគ្នាមិនមកនៅផ្ទះយើងមានសត្វជីះដាក់រោសត្វជីះដាក់រោសត្វជីះអ្នកគ្នាព្រោះយើងកុំអាហ្វាមដែរទេអាប៊ឺរីហ្នឹងកុំហ្វាមដែរកុំហ្វាមដែរអត់ទេហ្វាមមកហ្វាមទៅហ្វាមទៅអ្នកគ្នាហ្វាមទៅអាឡៃហ្វាមមើលរីយើងកុំកាត់ចោលអើយទៅអ្នកគ្នាយូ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 កាយូកាហ្វាមមើលរីយើងយូកាវាមិនស្រួលអ្នកគ្នាវាមិនស្រួលវាមិនស្រួលវាមិនស្រួលដាក់មកដាក់មកដាក់មកតែមកនេះហ្វាមបានធម្មតាដែរហ្នឹងវាមិននេះហ្នឹងអ្នកគ្នាហើយវាដាក់មិនថាហ្វាមបានរៀងនេះចឹងវាដាក់ ability វាយើងមើលអីវាសោតមុនហ៎ឥឡូវអត់អីហើយហ្វាមបានហ្វាមហ្នឹងវាហ្វាមបាន100%ដែរគួសមដែរចឹងអានេះអត់ឯងគួសមអ្នកគ្នាវាមិនខ្លាំងតែគួសមអានោះគួតស៊ីទៀតធំហីអោះយើងចាញ់វាមកធំមកវានៅហ្នឹងសិនអ្នកគ្នាមិនបើវាហោះតាមយើងចាំនេះចាំកឹកគូគ្នាទៀតដាក់ម៉ូហ្វាមបានហើយបានប៊ឺរីអ្នកគ្នាត្រូវចាំ250ស្មើនឹងព្រួយម្ដាម250ស្មើនឹងព្រួយម្ដាមកតាមចំយកក្រាស់100គ្រាប់ទៅមិនទៅ
นี่บ้านปอนนี่บ้านปอนนี่เออสมานึงปรวญ1250หือ4ครอบนึงมาครอบเอ้ย1000สมา4ครอบนึงเนี่ยนี่จอบ10ครอบ 10,000 10ครอบ 10,000 10ครอบ 10,000 ตาจอบอย่าเอ้ย10ครอบ 10,000 10ครอบ 10,000 เนี่ย10ครอบ 10,000 10ครอบ 10,000 บ่รี10ครอบ 10,000 บ่รีไอ้มหาเวทนีอันนี้มหาเวทนีเนี่ยมาเวทนีมีอากาศสิดดำมีมันตื่นมีอากาศสิดดำมีมันตื่นเฮ้ยจังไหวไหวบาแล้วโจมมันคลายเบียดย่อมีนต่างโตมีนไงดิอันนี้คลาอันนี้คลาอันนี้คลาคลาคลาเอาไว้คลาเอาไว้คลาเอาไว้จังยี่ถ้าคลาเอาไว้เลยจังยี่จังโจมหาปะพวงย่องย่องไอ้เฉลยโอ้หาวหาวหาวต้องจุดต้องไอ้หาวหาวหาวมั้งมีคลาอยู่มีคลาอ๋อมีคลายดิมีคลายกำจังมึงเงี้ยกำจังมึงเงี้ยชุ่มหัวบัดย้อเรียงเอ็มได้อุ้ยไม่จีไม่รู้ดำไม่ละหัวดิ้งนะคนนี้โอ้ชิไก่โอ้อันนี้อันนี้อันนี้จังรอเรื่องยืดอันนี้จังรอเรื่องยืดนะคนนี้เหมือนยืดจังลาบวิ่งเลยต่อต่อต่อได้ได้ได้ปามันมาตรอมตรอมตรอมกุ้งกุ้งมันไรกุ้งมันไรสามจมยานบุญโดยได้มันบุญโดยได้แต่อย่างนี้เยอะมากเลยกี่It bacon will be stay hunger. More falcon love this meat. Oh, chứ anh ấy, anh ấy, anh ấy như khóc ba này, anh ấy như khóc ba này ta. Anh ấy khóc ba này ta này cái này. Chùng. Một cái xây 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 cái trâu cá đấy, vậy đó quay trên bị sắt, bó trên bị sắt cứ trâu cá nó rồi. Vì vì là cái nào tha. Vô ai thâm bị sắt nó dương rồi dương vô tổ cát lấy xây như này nó. Thì tần non ta tần non là tần non rồi. Ay da ya.เวียเรียงเอ็มเซมนะเรียงเอ็มเซมนะเนี่ยเธอมอนจังเรียงเอ็มเซมแต่ตายมาดังเลี้ยงตัวมุกที่ดังวิ่งมาเอ้ยสาวโจวเลี้ยงตัวมุกดังมาจริงเนี่ยดังมาอยู่ขึ้นสัตว์ลอยลอยอ่ะมอนนั่งขึ้นสัตว์ลอยลอยมีเนี่ยมีไอ้มีเนี่ยกว่าพรำมีเนี่ยไอ้เนี่ยเนี่ยเนี่ยกว่าพรำนั่งจมือยึดจับไปได้เหมือนรู้จักได้บานเลี้ยงวิ่งเนี่ยกว่าพรำได้บานเลี้ยงวิ่งได้บานจับไปรู้จักได้เลี้ยงมอนนั่งสาวโจวจ้ะต่อแล้วยังฟาร์มอะไรที่มาฟาร์มเบอร์ดีฟาร์มันแต่จมยาบ้านแต่จมยาบ้านแต่จะเนี่ยนี่บ้านแต่จะนี่บ้านที่ฮาร์ดมอดบอกกี้เมนฮาร์ดมอดบอกกี้เมนได้จำยิงดำนะคือจำยิงดำยิ่งเจอกาจิกาแต่ปลายมุ้ยดะทึ่เตะได้สาดมุ้ยเนี่ยนี่มือดะมอแต่ยิงตะการสมัยติงเพชรตะกายดิ้งจานกูซ้อมได้อุบานบ้านสินรถมั้งสิทธิ์เนี่ยนี่สิทธิ์ยิงตะตุกต้องอ่ะสิทธิ์ตะตุกต้องอ่ะคือสิทธิ์ตะตุกต้องอ่ะมีนยายมีนยายดามอดามอดามฟาร์มดามชื่อฟาร์มไอ้ดามชื่อยังตุกปีดามนักเนี่ยตุกผมกอลเตียยิงตุกดามชื่อปีดามนำไปสมกอลถาเตียยิงเนื้อหนังเนี่ยนี่ต่อมีนเล็กขนาดท่ายิงเนื้อปริเชิญเลยจังนะดามอเนี่ยดามชื่อปีดามนั่งใบใบบีดิอันนี้ใบจออันนี้ใบจอดามชื่อปีดามนั่งตุกเนี่ยดามชื่อปีดามนั่งตุกแต่จีบกไอ้แต่ยิงใบอ้อวิไลซ่าเลยนี่ไอ้ยังđã nó nè ตรงเช่นมันเห็นไหมวิมีนบนลบมีนไอ้เตะยังไงก็มาจังไงไปบ้านปวนที่จอมบ้านหมัดกรอบเลยปนนี้ซิดนี่ยังตกซิดอันนี้ตกซิดตกเนาะซิดตกเนาะอันนี้โยจมือยังโยดดำเลยที่จมือยังโยดดำตุ่งออกร้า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 จังไรไปซิดดิไปซิดเอาหนึ่งนั่งไงโยดักตรงนี้มือมุ้ยนี่กาบ้านมันดำเลยมุ้งบ้านละมุ้ยดำเลยต่ะบ้านละมุ้ยดำไม่ได้เลยบ้านละมุ้ยดำได้ต่อดำมอบ้านละมุ้ยดำเบอร์รี่ชุมตุกของนิสันเบอร์รี่ชุมตุกของนิสันเบอร์รี่ดำมอซิดนี่ก็ยังตุกของนี่ได้อันนี้ก็ตุกของนี่ได้เองตุกของนั้นก็มอยนี่ก็มอยสปอยปอยขาดยังเนี่ยประตอมติดกราซิดนี่เนี่ยนี่อาซิดนี่ยังตะกระดำได้ได้ใจสูงมือเนี่ยฟาร์มซิดวิมีนทีวอนเนี่ยนี่ทีวอนนี่ซิดมิดเดย์ยังกระเจนพิมิดพอมนาเดย์อดจำบาดใจเงยใหญ่เดย์นักนี่จังอ่ะนี่ยังกระบานเดย์ยังกระมวยม้าควาโรมิดร่มยังมีนะนี่ดาโรมิดม้าโอเคโรมิดอันนี้เบียร์ตะกาซิดมิดใบดำใบบานวิมวยจุ่มไม่หมดไหมดำม้าใบดำใบบานมวยแต่ยังตะกาอันนี้จมยาเอ้ยควาโรควายขึ้นโรมินควาโรมินไปอะไรจำยึกน้ำนักเนี่ยจำยึกน้ำประตอมมาเตี้ยยังได้ไอ้ยี่ได้ไอ้ฟาร์มิงโอสตรัคเชอร์เนี่ยสตรัคเชอร์ฉุบถอยสตรัคเชอร์นี่กราฟทิงจมอ่ะ
អានេះមែនអូអានេះអានេះអានេះអញ្ចឹងអានេះអានេះវាត្រូវការដងវាត្រូវការអា approach approach crop អានេះ crop វាត្រូវការ crystal ជាមួយនឹង lag plot ណាគ្នា crystal យើងអត់ទាន់មានទេយើងត្រូវការនេះអញ្ចឹងយើងត្រូវធ្វើផ្ទះដាក់វាសិនណាគ្នាធ្វើផ្ទះដាក់វាសិនណាអឺផ្ទះហ្នឹងធ្វើនៅណាទេផ្ទះហ្នឹងដូចខ្ញុំឡាយតឡងធ្វើផ្ទះណាយើងធ្វើកន្លែងដាំបន្លែមួយណាគ្នាកន្លែងដាំបន្លែគួរធ្វើនៅទៅនេះគួយគួរធ្វើនៅចិត្តចេះទៅកុំឲ្យទៅឆ្ងាយពេកនេះដាក់ទៅនេះមកយើងដាក់ទៅដល់នោះទៅដូចជាដាក់បានហើយប៉ុណ្ណឹងហីតោះចាំមើលខ្ញុំធ្វើដាក់ណាគ្នាចាំមើលខ្ញុំធ្វើដាក់អឺព្រោះឥឡូវយើងអត់ទាន់ធ្វើដាក់ទេយើងទៅថែមអេងគីឡូមួយណាគ្នាដើម្បីដុតដៃដុតអីចឹងណាតោះយើងចេញទៅថែមអេងគីឡូមួយសិនអេងគីឡូហ្នឹងដូចជាត្រូវការឃីបលស្អីចាំមើលទៅមើលសិនអ្នកគ្នាទៅមើលសិនខ្ញុំសើចមើលសិនសើចមើលសិនសើចមើលសិនអឺ conflict អេងគីអ្នកគ្នាសើចតែអេងគីមកចាញ់អេងគីនេះអេងគីមានតែ conflict ចឹងអត់conflict អេងគីយើងត្រូវការហ្នឹងយើងត្រូវការយើងត្រូវការយើងត្រូវការត្រូវការវាអ្នកគ្នាអឺដាក់មក conflict អេងគីជប់ដារោមើលសិនអ្នកគ្នាអត់មាន conflict វាមាន conflict អូនេះនេះនេះមានតានេះ conflict នេះ conflict នេះនេះអ៊ូស៊ុំប៊ីជុំមានស៊ុំប៊ីទៀតអីជុំមានស៊ុំប៊ីទៀតគាត់គាត់ថៃគេស៊ុំប៊ីធម្មតានេះ conflict អ្នកគ្នានេះ conflict នេះពួក conflict អ្នកគ្នានេះពួក conflict តោះយើងទៅថែមមើលយើងថែមមើលខ្ញុំនៅឆ្ងាយអ៊ូឆ្ងាយអូយអរេអរេជីដល់អ្នកគ្នាវិញនឹងជីដល់អត់បញ្ហាបញ្ហាមិនយកផ្សាយមិនយកផ្សាយយើងជាខ្ពស់ទៅអ្នកគ្នាមកវិញលេខចុះមិនផ្លូវយើងទៅតែម្ដុំនឹងនេះអ្នកគ្នានេះនេះផ្លូវយើងទៅហើយបើកម៉ែចិត្តអស់ហើយតានៅរឿងធំណាស់ឯងចិត្តអស់ហើយអូនោះចុងនោះមកតិចទៀតមកចុងនោះមកតិចទៀតអ្នកគ្នាអត់អីបីពាន់ម៉ែនហោះតាមផ្លេទេបាទជីវិតអើយជីវិតចាយអត់មានអាវមានអីពាក់ទេបាទមហាវេទលីឯងទ្រាំទៅចៅទ្រាំទៅតិចមានអាពេអីខ្ញុំមើលខ្ជិលរៀបភាកអាវអ្នកគ្នារៀបភាអស់ច្រើនវិញតោះចាំមើលថ្ងៃនេះបានស្អីខ្លះចាំមើលអឺយើងខេមអង្គីដុតដែកមួយតោះមកទៀតយើងសើចនៅក្នុងសភៅហ្នឹងយើងមើលអង្គីបន្ទាប់ពីអង្គីសាត់អីគេទៀតដែលវាប្រើសម្រាប់ធ្វើអីអ្នកគ្នាព្រោះមត់ហ្នឹងវាដាក់កាយទាំងអស់ហ្នឹងមត់ហ្នឹងសាត់អីក៏វាដាក់កាយដែរមត់ហ្នឹងលយណាស់អ្នកគ្នាដាក់កាយគ្រប់សាត់យកហ្មងសាត់ណាមាន skill ណាសាត់ណាមាន skill ណាគឺវាដាក់ឲ្យយើងឃើញហ្មងអូខេចិត្តមកដល់ហើយចិត្តមកដល់ហើយតែខ្ញុំអត់ដឹងវាស៊ីអីទេអ្នកគ្នាហើយថប់ពោវាដឹងប៉ុន្មានទេថាថប់ពោវាតែថប់ពោវាច្រើនយើងបាក់ថែមអ្នកគ្នាថប់ពោច្រើនយើងបាក់ថែមយកហើយទូមយ៉ាវនឹងស្អីអានេះហាអូ passive time passive time តែវាត្រូវការស្អីគេនោះជុំអូអានោះបាញ់ចេញផ្ទះអូយជុំអានោះចេញផ្ទះចុះនេះពងអីគេចាពងហ៎មិនសងយើងមានហើយនេះពេលមិនសងយើងមានហើយនេះមិនសងមានហើយនេះប៊ិចជុំបានខ្ញាំអរៃខ្ញាំអរៃលោតចូលមកទេទំមន់ចម្លែកដល់អារបស់របងធ្វើអីគ្នារបស់របងហ្នឹងអាយ៉ាចុំតានេះខាវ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 ខ្ញុំចូលខាវមួយសិនខ្ញុំចូលខាវមួយសិនចុំអូកលោសោហ្គីកាហេហឺស្នូអាប៊ីលីធីអាយ៉ាដល់ខាវអើយដល់ខាវអើយខ្ញុំមិនថាតែថែមសັດអ្នកគ្នាឡូវដល់ខាវនេះចូលមកអាខាវអីគេអាខាវគេអាខាវគេអូជ្រៅហើយជ្រៅអញអោះអ្ហ៎អបងរបស់កាញ់អានេះខាវខាវសម្រាប់លេង PVP នេះខាវធ្វើផ្ទះ PVP អ្នកគ្នាខាវធ្វើផ្ទះ PVP តែនៅអញ្ចឹងគេបុកស្រួលនៅអញ្ចឹងគេបុកចូលផ្ទះស្រួលនៅប្រហែលយូរអ្នកគ្នាខាវអញ្ចឹងតោះអីអឺយកមកដល់នេះអូវាដាក់អញ្ចឹងមែនតើអ្នកគ្នាវាដាក់ដូចនេះអញ្ចឹងវាដាក់ដូចនៅក្នុង information វាអញ្ចឹងអ្នកគ្នាខ្ញុំយ៉ាថែមការ៉ុតហ่าវាស៊ីអានោះតែខ្ញុំខ្លាចនោះអារិចនោះបាច់តែអារិចនោះមកឲ្យគ្នាខ្លាចអារិចនោះមកឥឡូវយើងដាក់សិនមើលទ្រាំហ្នឹងណាអូលយអូយអង្គីលយមួយអូយអូយអត់បល់យករលឿនម៉េះអូយចំអូយងាប់អាយរលឿនម៉េះនេះទូមរលឿនម៉េះមើលឡើងលើនេះឡើងបាញ់យករត់លួនអូយមិនមែនឡើងត្រូវ
Mày tao đo này này. Mà bình. Mà chung. Quá được luôn rồi. Ôi, chưa ôi. Anh ấy rút lươn bệnh, rút lươn bệnh. Tên nào đấy? Tên nào đấy? À, ôi sợ đọc cao mà đấy nè. Sợ đọc cao mà đấy nè. Chồng sợ đọc cao với chị gà đánh dừng. Ôi, đánh vãi à, ta đánh vãi à nhìn. Đánh vãi à vui. Ôi, cái phone này nè, nhìn cái phone này. Cái phone nó thêm cả ta. Cái phone thêm cả ta. Ôi. Chết ốc luôn nhá, bị thơi cái viên nó. Họ ở đây. Ui thơi kia bên đó. Ui kham cho mùa anh. Kham cho mùi sum raptor này kìa. Kham cho mùi sum raptor. Thấy chó. Ui. Tế vay đo tiết. Đo bò vô. Nấu đo na này. Ui. Ui chung. Bút. Bút. Anh mới ba tờ. Ốp rùi lối. Ốp rùi lối. Ốp rùi lối. Ư xong mùi. Ư. Lê nhau mặt. Lê nhau mặt. Bút nuôi nổi trong màn nuôi giờ lóp ở trong màn nuôi giờ lóp ạ. Ừ bàn đi mình, bàn đi mình, mày khạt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 . Ô ngọ bát á, anh không ngọ bát á, anh không ngọ bát á. Ngài phun crop bút bút u giờ lóp ấy, giờ lóp ấy u u u mang mang đi, mang đi cho u mang đi chung tại giờ up rúi như này là gì, up rúi như này. Ở bụi nè. U lãng xuyên bình. Bụi. Trung. Trung. Ở bụi nha chết sả lo bảy nâng á. Đập bài mới nè. Bớt thế là thế. Thôi bố thế là. Thôi bố thế là. Thôi bố thế là. Mình kì phôn nâng lỡ thiệt. Mình kì phôn nâng lỡ thiệt. Mình kì phôn nâng lỡ thiệt. Ui chẳng tỏa thư bà lai mới nè. Thư rung bà lai. Thư rung bà lai. Đam đam bà lai. Đam bà lai. Tỏa thư ai. Tỏa thư ạt ca ạt ca đây. Bởi Naco bởi rí ấy chờ Naco bởi rí nhưng biết là chốc mưa thân này khi mưa thân chứ miền đi thả chứ miền đi thả chứ miền đi thả những cái đại bảo đó là lươn này khi lươn mà trăm dù long này long đấy lớn không hay long rồi là long gì mới chơi như này anh cắt không Smith ta nhưng mà miền miền Smith đang nát Smith này Smith đấy long này cơ này long này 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 tiền đã bự mỏ áp đầm mic áp đầm mic áp đầm mic nhắc nghe áp đầm mic áp đầm mic tôi ta áp tôi áp tôi áp bật cá đây cá đây áp bóng với tơ ca hay tơ ca hay tơ ca metal ingot lớn mà dồn quan mà cái tiếp ba này tiếp ba này này đã mỏ đã đầm mic khang này cái đã đầm mic khang đã đầm mic khang tức ba nhà nó trừ trong khoa vào đấy nè ở đây ba và năng ma bà năng ba nhưng cái ta giờ lỏ bài tụi mình là location anh ấy vừa bị pro trend will be amount topo use to tem ở bay đây nâu anh ấy bị đa là tem bay đây nâu là đang đây nâu mãi này kia cái gì mỏ gió ưu tiên mua sờ lóp từ mua sờ lóp em rồi trống ăn bò vô ê nói xem á không toàn à là mồm anh ấy sạt trong da vui mà tôi lỗi khách lỗi ai nhà cứ nớt xíu mà là bỏ vô sao không trông nhá anh ấy bị nớt xíu vui nớt xíu nhóm ta đá rồi đi vào nhóm tôi farm bởi đi vào rồi farm bởi đi vào này kìa ôi mày cho không được gì sao mày farm reason ôi sao mà này kìa ơi sao mà ban chất lọp ấy nâng 2 ban mà crop 2 ban mà crop tới giờ năm ta 2 ban mà crop cái bị thơi cho ba này cái bị thơi cho ba 2 ban mà crop ba lâu ban mà nơi được ban chất lọp tí ban chất lọp tí nhóm tỏ tới này hơi tỏ đam bà lại đam bà lọc ơi cá đây đã bụt máu đã bụt máu bà lại bà lọc những ban mà này châu à phai bớ châu tràn à bơ rí châu tính nhạc này ban bay rối bay rối 500 ban 2 gọp 500 ban 2 gọp nhạc này 500 ban 2 gọp
500 berry black អី black berry អើយ make អី narco berry នឹងបាន2គ្រាប់លើបាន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 2គ្រាប់បាន2គ្រាប់តា2គ្រាប់គ្រាន់អូខេតា2គ្រាប់គ្រាន់ហើយតា2គ្រាប់គ្រាន់ហើយតោះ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 អឺខ្លាចតែបាញ់ខុសទេណាខ្លាចតែបាញ់ខុសអូ900ច្រើនចុះ900អី900អេមតាអេមតាអេមតាដាក់មកដាក់មកអឺដាក់មកបាន4គ្រាប់បាន4គ្រាប់អ្នកគ្នាបាន4គ្រាប់បាន4គ្រាប់រស់ហើយ4គ្រាប់រស់ហើយ4គ្រាប់រស់ហើយទៅវិញទៅវិញទៅវិញដាក់ location ទៅវិញទៅវិញទៅវិញអឺដាក់ព្រួយមកនេះចុំអាម៉េចទេនេះវានេះវានេះវាវានៅដល់ដល់វានៅដល់វាខាងយើងនេះវាខាងយើងនេះខ្ញុំអត់ប៉ះវាលោតដែរតើលោតដែរតើដាក់មកហេនៅឈាមមើលប៊ូចអូយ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 អីអីចង់បកកាច់ចង់បកកាច់ផងហើយចង់បកកាច់ផងខាងមែនខាងមែនខាងមែនបាញ់តិចទៅខាងមែនប៊ូចដេកដេកអូនដេកកុំឆ្លើយអូនកុំឆ្លើយកុំឆ្លើយអូនកុំឆ្លើយក្មេងតែឆ្លើយគេវាយអញ្ចឹងនេះអូមើលមើលមើលវានេះអ្នកនេះតែយើងអត់មានឯថែមយើងមានថែមចំអូកាទេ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 មកកាទេអាចិនតាវីយើងជួយអាចិនតាវីយើងជួយឃ្លៀវាសិនឃ្លៀវាសិនឃ្លៀវាសិនហេមកនេះតាមគ្នាអូនតាមគ្នាតាមគ្នាអូឈឺអើយអាឈឺអានេះឈឺអាខំឈឺចំយ៉ាងពួកហ្នឹងហ៎ស្អីគេវានេះតាថេណាស៊ីសអាឡូសរើសខំឈឺចំយ៉ាងអត់មានស្គីលមានស្កាំងទេតែឈឺចំយ៉ាងមុតមុតងាក់ងាក់ហើយងាក់ហើយកុំឆ្លើយអូនកុំឆ្លើយកុំឆ្លើយអឺខ្ញុំកាត់ដៃយកថែមប៊ិចប៊ិចប៊ិចអញអត់បានទេអត់បានទេវិញប៊ិចអញនៅនេះអត់មានអត់មានដៃចឹងនៅនេះមានដៃចឹងអើកាប់ប៉ុណ្នេះអញអត់បានហើយនឹងអឺចំយ៉ាស្អីអាអូនេះខែវនេះអូខែវមិញនេះខែវមិញចឹងអញនេះមានដៃទេអឺអូនេះបាបានបានដៃបានដៃបានដៃចំមួយទៀតអានោះកើតវិញមែនអឺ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 អុយងាប់លោហើយជួយខ្ញុំផងអុយអើចូលរួចអុយទុំអានេះមកច្រើនណាខ្ញុំកើតមួយទៀតណាទុំហើយបងនេះមកវិញណាអូអាណាគេលេងអញ្ចឹងឯងលេងចេះម្បាំងកាយប្រូប្រូលេងម្បាំងកាយប្រូមួយអាຕົកគេឈឺអូយតុកគេឈឺអុយយោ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 អយោណែណែខ្ញុំឆ្លើយអូនខ្ញុំឆ្លើយខ្ញុំឆ្លើយវាយទាំងអស់ខ្ញុំឆ្លើយវាយទាំងអស់អូនវាយទាំងអស់សាមចំយ៉ាអញគេងល់អញគេឡោយើងកាលនេះហ្វូធ្លាក់តែគ្នាហ្វូធ្លាក់ហ្វូធ្លាក់តែអឺក្រាស់ទឹកអិនព្រេក្រាស់ទឹកឈាមអីក្រាស់ទឹកថែមបានពីតែចំអានេះក្បាលដូដូរិចណាអានេះសមុនដូដូរិចត្រាងក្រូនហ្នឹងគ្នាត្រូវការដៃនៅសើអេកត្រូវការប្រឡេកភៀលត្រូវការសូហ្វឺត្រូវការអីនេះក្នុងខ្លួននេះសមុនមេបានមកគោតាមចាំយើងនេះចាំយើងសមុនអត់នេះចាំយើងសមុនអ្នកគ្នាសមុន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  C200 អើយ C200 អាអឺមើលខ្ញុំទៅមើលគ្រីស្ពុននៅលើនេះមើលងាប់បាត់ហើយគ្រីស្ពុននេះប្រហែលងាប់ហើយងាប់មែនមកចាញ់ខ្លាខ្លាដាក់ងាប់រ៉េខ្លាងាប់ខ្លាដាក់ងាប់រ៉េអ្នកគ្នាតែអានេះយើងបានរ៉េបទ័រមួយដែរនេះបានរ៉េបទ័រមួយដែរតែវាត្រូវការប្រេនស្អីគេណានោះអាហ្នឹងយើងនេះមកយើងបានតែថែមប្រេនហ្នឹងបានមកណាប្រេនមុចមុចអូយឈឺអូយចំពោះនេះខំឈឺឈឺមែនទីពោះនេះខំឈឺឈឺមែនតែតែនេះជន់ហើយជន់ចាប់ឯងជាមួយធូអូនខ្ញុំឆ្លើយយ៉ាចេនទវិយអត់តន់មិនទេបានម៉ាក់មកស្វពងពងមិនស្វមានហើយណាពុកមកមិនសងមានហើយហ៎ចុះមកនេះកើតមួយទៀតហ៎អូនេះអិចតានេះអិចអិចអេងគីតាវាមិនមែនអានេះវាមិនមែននេះអឺខ្ញុំបាត់អានេះសិនបាត់ចាស់ឲ្យគ្នាយើងស្រួលមើលអានេះវាត្រូវការប្រេនអានេះត្រូវការប្រេនអាប្រេននេះយើងក្រាស់អត់បានណាប្រេននេះយើងក្រាស់បានក្រាស់មួយទៀតហ៎ស៊ុំរ៉េបទ័រមិនងាយបានអានេះមិនងាយបានណាឈាមគួសមតែជប់ខ្ញុំមើលសិនប្រេននេះយើងក្រាស់បានហើយនេះប្រេននឹងយកចេញពីកលៀតណាទេប្រេនហ្នឹងអឺដាក់ចេះមើលប្រែនឹងដូចជាអត់មានទេអត់មានទេអត់មានទេឃើញអត់មានទេអានេះប្រហែលត្រូវវាយវាចោលហ្នឹង
ទៅវាយវាចោលហ្នឹងឯងអ្នកគ្នាកាប់បដាយអាដាក់បដាយអាស៊ុំប៊ីរ៉េតើត្រូវការប្រេនស្អីគេនោះប្រេនហ្នឹងប្រេនប្រេនគុណ8ប្រេនស្អុយស៊ី8បានបានអ្នកគ្នាតែយ៉ាមានហ្នឹងហ្នឹងបានមកបណាហ៎ដាក់ប៊ិចអូ800 800អាយ៉ា do not consume as a player we are ICD មនុស្សអ្នកគ្នាzoom b may or may not enjoy matching on brand require to tame zoom b if that wasn't obvious enough អញ្ចឹងអ្នកគ្នាអានេះគេឲ្យមនុស្សយើងស៊ីទៀតឲ្យ character យើងស៊ីទេហើយវាសម្រាប់តែ tame ពួក zoom b អ្នកគ្នា tame ពួកអា zoom b មិញអា raptor rap អីមិញស្រៀងអញ្ចឹងទៅដាក់យករត់ដាក់យករត់កាប់ចោកាប់ចោកាប់ចោអូយលឿនមកចុំយ៉ាអីគីឡូធ្វើលុយអូយអ្នកគ្នាអីគីឡូនេះពណ៌ក្រហមសំខាន់ពណ៌ក្រហមឲ្យមានភ្លើងមានអីទៀតអានេះដុតដៃអ្នកគ្នាមើលតែក្នុង inventory ទៅដឹងនេះនេះដុតដៃសាហាវចុំយ៉ានេះដឹងសាហាវដឹងតែសាហាវចុំអឺអូដូពណ៌ទៀតយ៉ាដូពណ៌ទៀតវ៉ៅដូពណ៌ទៀតវ៉ៅលុយមេះលុយមេះលុយមេះប្រលុយមេះវ៉ៃសុទ្ធតែដូពណ៌វ៉ៃសុទ្ធតែដូពណ៌ដូពងអណ្ដាឡាអាដាក់ថៅឡាវេទនីថែមចំយ៉ានេះអានេះវេទនីថែមចំយ៉ាកាងារស្អីវានេះអានោះនឹងលើនោះទុកចោលនឹងមិនខ្វល់វានេះគ្នាដាក់មកដាក់មកងើបនៅចុះមិនអូលេង9តាគ្នាលេង9តានេះចិត្តងើបណាគ្នាចិត្តងើបហ៎សាវចូលយើអត់យល់ទេចិត្តងើបចិត្តងើបអើយដាក់មកដាក់មកចុំយ៉ាចុំស៊ីយូមហ៎មិនឃើញកៅ8ទេងើបលឿនជីប៉ែកាឡាជីប៉ែកាឡាអុយអីប៉ែកាឡា72យ៉ាងទេអូយូអាលេងចឹងអត់ដឹងប្រឹងលេងចឹងអត់ដឹងប្រឹងងប់96នៅនឹង9797 98 98ឯង98ឯង98ឯង99 99 100ប៊ុចអូខេទីមផុតបានហើយទីមផុតបានហើយទៅផ្ទះវិញទៅវិញយើងបានអាប្រេនស៊ុំប៊ីទៀតបានអាប្រេនស៊ុំប៊ីនេះអ្នកគ្នាតែសំខាន់យើងពិបាកហាវេសប៊ឺរីចុំយៈមហាសែនពិបាកតែឥឡូវចេះខ្ញុំថែមបានអង្គាខ្ញុំទុកដុតដែកមួយខ្ញុំដាំបារីដល់មកខ្ញុំធ្វើផ្ទះដាំបារីឯអ្នកគ្នាដល់មកខ្ញុំធ្វើផ្ទះដាំបារីឯនេះមានអីទៀតចុំកៀងត្រាវែលមកកៀងអុយអូខេនេះកៀងវាលែងកៀងហើយវាកៀងឲ្យសារយើងត្រាវែលទៅឆ្ងាយវាកៀងឯអ្នកគ្នាណាមួយវាមេបមិនទាន់ loading អស់ចូល2038ប៊ុចអូខេជីកាត់ណាចុំអានេះជីអត់កាត់អូស្អីនេះអូមានអនមានអប់នៅនេះទៀតមានអមមានអប់នៅនេះទៀតសេតដល់អេងគីនៅណាសេតដល់អេងគីអេងគីឡូនេះអេងគីឡូក្រាស់ក្នុងស្មីតអ្នកនេះមានសេតដល់វាអត់មានទេអត់មានទេអេងគីឡូក្រាស់ក្នុងស្មីតអ្នកនេះអេងគីឡូអេងគីនេះដាក់មកចុំយ៉ាក្រាស់ក្នុងនេះយូក្រាស់ក្នុង S+ លឿនអ្នកនេះអាក្នុងនេះយូចុំចាអរេអត់បញ្ហាមានចូលប្រសាអ្នកគ្នាសំខាន់យើងបានអេងគីមួយទុកដុតដៃឲ្យជាមួយយើងថែមពួកកលេសលជាមួយនឹងអេងអា conflict នឹងអាចារ្យអ្នកគ្នាអានេះ conflict នឹងវាលក្ខណៈថាវាមាន skill ខុសៗគ្នាអញ្ចឹងណាមើលអុយមើលលឿនអូអានេះលឿនមែនវុយមើលប៊ុចអូ farmery បានទៀតជុំអាគាត់ farmery បានអូ farm បានច្រើនទៀតជុំអូអានេះ farmery បានច្រើនហើយ farm បានច្រើនរំយ៉ាអើយអូមើលមកស្ដាប់ប៊ុចអូមកស្ដាប់បានអីហ្នឹងមកស្ដាប់បានមានមកឆ្វេងអ្នកខ្ញុំមានមកឆ្វេង farmery បានតំយ៉ាលឿនជុកដែកនេះយើង speed ពេកដាក់មក level មកហើយ damage up kilo up damage មកដាក់ crafting skill អ្នកខ្ញុំ crafting skill ដាក់លឿននេះអូខេលឿនលឿនហើយអាយ៉ាយ៉ាអីលឿនវូអានេះលឿនវូនេះសំខាន់ហើយចំណាញ់ខ្ញុំយ៉ាបានច្រើនអុយហើយណាដល់មកប៊ុច
ខាងនេះ farm បានដៃតិចជាងគ្នានៅនេះ farm បានដៃតិចតែអីអីអីហើយ farm ថ្មីអាចបានធ្វើឲ្យបានតែនេះវាស្រួលត្រង់យើង farm berry បាននេះបើជីនេះក៏ចំណាញ់នេះជីនេះក៏ចំណាញ់នេះជីតាច់ក៏ចំណាញ់ជីតាច់ចំណាញ់ជីតាច់ដល់ដៃអត់កើតហើយនេះអត់កើតទៀតឃើញ farm berry បានតិចទៀត farm យឺតទាំងគ្នានេះលឿនអានេះលឿននេះលឿននេះលឿនលឿនជុកមកអានេះមិនលឿនធម្មតាលឿនជុកយ៉ាយ៉ាយ៉ា farm មកស្អីក៏ farm ដែរយើងអស់យើងអស់យើងអស់ខ្ញុំត្រូវការទាំងអស់ចុំអានេះមកវាយអាយ៉ាបុកគីឡូឲ្យបុកគីឡូអានេះបុកគីឡូបុកគីឡូឲ្យបុកគីឡូដាក់ខ្វាយមកខ្ញុំប៊ុចនេះបុកគីឡូឲ្យបុកគីឡូអត់អត់ភ័យអត់ភ័យអត់ភ័យយើងមានទឹកឈាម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 អូតែនេះបុកឃៀឡើងរហូតអូកាត់ទេរត់សិនណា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 អូយរត់សិនណាអឺបុកឈាមតិចមើលបុកឈាមតិចមើលបុកឈាមតិចមើលយោចង់តដៃខាមានណាខាមានណាប្រូខាមានណាតែឯងតែខ្លាយអូនដៃតងប់នេះដៃតងប់បុកឈាមអវ័យដែរបុកឈាមអវ័យដែរបុកឈាមអវ័យដែរវាឡើងឈាមវិញអានេះឡើងឈាមវិញអានេះឡើងឈាមវិញអានេះឡើងឈាមវិញបុយអូទឹក experience ទឹក experience ណានេះដល់ត្រូវហើយដល់ត្រូវហើយតើតំបាន experience ដល់ត្រូវហើយចុំច្រឡំ up moment speed ឯណាអើយចតាមានបណ្ដោយខ្ញុំច្រឡំ up moment speed អ្នកគ្នាខ្ញុំមិនថា up damage ទេខ្ញុំមិនថា up damage ទេអឺតាម moment speed ឯណានេះ up damage នេះ damage មិនតមកអាដាមេអូនដាក់ដាមេដៃដៃមានវាយវិញអត់មានអត់មានវាយវិញវាយវិញនេះ4000តែឆ្លើយមែនចៃអាំងឡើងឈៀវនោះមែនអាំងឡើងឈៀវនោះមែនអាំងឡើងឈៀវនោះមែនអាំងស្អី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 ហ่าអាំងស្អីរងថ្ងៃនឹងអាំងស្អីឆ្លួយអាឆ្លួយឆ្លួយអាឆ្លួយជុំយ៉ាអូយ៉ាច្រឡំទៀតហ្នឹងសាមមែនសាមជួយយ៉ាដាក់ម៉ូដាក់ម៉ូយ៉ា5អីតើ5 5k តើ 5k តើនោះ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 តដៃលេងតដៃលេងកៅតដៃលេងកៅតែឯងមួយមើលតែឯងតែឯងមួយមើលតែឯងមួយនេះខំចាស់លឿនចាស់ខំចាស់លឿននេះ5នេះដល់ 5k ដល់ 5k តាទុកមួយកប់ស្រីកប់ស្រីកប់ស្រីបានឯងគីឡូដុតដៃហីបាន level សាប់ទៀតអីបាននេះទៀតបានវាយទៀតតាន់ទៀតអ្នកគ្នានេះតាន់ទៀតអូអាខំស៊ីឈឺមែនទុំ7 7k ចុះអានេះដូច rampage នៅក្នុង mod អូមេហ្គាគេខំខំឡើងដល់មេសំចុំយេះតារ៉ៃរ៉ៃរ៉ៃអរ៉ៃរ៉ៃអត់បញ្ហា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 ខំអីណាអីនឹងចេះអីចេះចេះចេះខ្លួនចេះអីចេះអីនេះចេះអីចេះអីចេះអីហាចេះអីមើលសមត្ថភាពខ្លួនឯងហងប្រូអូចិត្តមិច level នោះចិត្តមិច level អឺអាប់ឈាម50 level អាប់ឈាម50 level កងខ្វល់អាគ្នាអាប់តែ50 level រួចនឹងអាប់ damage speed ឯងមិនបាច់អាប់ទេអូអាប់ damage ឯងអាប់នេះមិនត្រូវអាប់ប្រើនេះអាប់ crafting speed មិនត្រូវអាប់ crafting speed មិនត្រូវអ្នកគ្នាតែវាដុតលឿនណាដុតលឿនណាដុតផ្លែណាដុតផ្លែណាដុតផ្លែណាអូនេះដៃហ្វាមដៃនេះហ្វាមដៃបានមកហ្វាមដៃបានមកហ្វាមដៃប៊ុចយ៉ាតំណងទៅអុយតំណងទៅអុយអាប់ទៀតមកដាក់មកលឿនជុកមកអ្នកគ្នាអូអានេះទៅថែមច្រើនណានេះហាវាដុតស្មៅ forge យ៉ាងណានេះដុតស្មៅ forge យ៉ាងណាអឺអាប៉ុណ្ណឹងមកប៉ុណ្ណឹងមកប៉ុណ្ណឹងមកប៉ុណ្ណឹងប៉ុណ្ណឹងមកគេប៉ុណ្ណឹងក្រាស់ក្រាស់នេះហើយប៉ុណ្ណឹងអើយនេះការហើយប៉ុណ្ណឹងការហើយប៉ុណ្ណឹងដុតការប៉ុណ្ណឹងដុតការហើយសំខាន់ farm berry បានកប់ berry លោយមែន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 អេមអេមអេម្នាក់គ្នាជាមួយពួក conflict ហ្នឹងវាមាន ability អញ្ចឹងអ្នកគ្នាអញ្ចឹងយើងត្រូវទៅថែមពួក conflict ទាំងអស់អ្នកគ្នាតែឥឡូវយើងអត់ទាន់បានថែមវាទេយើងត្រូវការទៅជិះដាំដំណាំអ្នកគ្នាធ្វើរបស់របរដាំដំណាំយើងអត់មាននេះទេអឺខ្ញុំដាំដំណាំទុកតោះដាំយ៉ាងកើតតោះដាំយ៉ាងកើតអ៊ុយម៉ាអើយអានោះមេអាអូអូទិសសក្តែងទិសសក្តែងតាទិសសក្តែងតាជុំទេញសក្តែងជុំទេញសក្តែងនេះនេះអ៊ុំមកដៃអ៊ុំអ៊ុំ1600ហើយខំដៃជី1600ជុំយ៉ាលោយមេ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 យ៉ាយ៉ាដាក់មកដាក់មកបាច់ខ្វល់ទេដាក់មកចាំនេះអានេះវ៉ាត់បែកអានេះវ៉ាត់បែកទៅអាទៅអានបាយបាយយ៉ាងលយតើលយតើមែនអត់ណាមែនអត់ណាដាក់មកដាក់មកប៊ុចប៊ុចអ៊ូម៉ាំងងាប់ស៊ីម៉ានមិញអ៊ូស៊ី 14k អីយ៉ាពេលខ្លះរីងអែមដែរពេលខ្លះរីងអែមដែរមើលក្មេងណាឆ្លើយក្មេងណាឆ្លើយចេញមកមកពូបដៅតិចក្មេងណាឆ្លើយឥឡូវក្មេងណាឆ្លើយឥឡូវហ្វាមបូរីបានច្រើនទីអ្នកគ្នាអ្នកគ្នាមើលហ្វាមបូរីហ្វាមបូរី4500ឃើញហ៎មើលមួយឆ្វេងដែរឆ្វេងដែរឃើញលូត4500រហូតចុះអានេះអាប់រមេកកាន់តែឈឺវាយកាន់តែឈឺអញ្ចឹងវាយកាន់បានអាយធំច្រើននេះអានេះ
ไม่ลอยไหมโอ้กอบสรีเนี่ยยื้อกอบสรีอย่างกิโลยื้อสหายกูได้โอ้เจ๊ควาที่ยังเจ๊ควาปลุยเนี่ยเจ๊ควาปลุยเนี่ยอันนี้อันนี้ฟาร์มเบื่อนอันนี้ฟาร์มเบื่อนเองกิโลยังฟาร์มเบื่อนเนี่ยเองกิโลยังฟาร์มเบื่อนอุยโยตัวฟาร์มบริโนนึกเท้าไม่ได้เนี่ยนี่สัตว์สัตว์ใบงอปนี่สัตว์อะสัตว์กัดกายอะปุ่นนั่งไงเอาได้เลยเอาได้เลยด่าตันมอด่าตันมอนักเนี่ยด่าตันมอฟาร์มบริโจมากระโน่ฟาร์มบริโจมากระโน่โอ้นี่ป้อนหมูยุ้ยมันสิ้นรถติดมันสิ้นรถติดมันสิ้นรถติดได้ดดหน่อยนึงได้ดดหน่อยเจ๊ควายโอเคเชี่ยมันจุ่มชิมไว้ด้วยเค้กวิชิโอ้มือสะดัดตะเกียบปรีน่าจังมือสะดัดตะเกียบปรีน่าจังมือมันเลี้ยนน่ะนะมันเลี้ยนน่ะมันเลี้ยนน่ะนะอินปรินยังกระกระดอกไม้เลยเนี่ยรูปนึงตุกกระเฮียนยังยังกระเฮียมันลอยยังเนี่ยกระเฮียมันลอยยังกระเอ็นปรินเลยเอ็นปรินบุ๊ชมาเลียนเจินใหญ่จ้านเจินใหญ่จ้านมาเลียนมาเลียนจ้องใหญ่ท่ามาเลียนจ้องใหญ่จังจ้องใหญ่จังอันนี้มากนะอันนี้อ้วนนี่พีร้อยเคแต่อันนี้มาเลียนนี่มาเลียนมีอะไรจิตเหลือมีอะไรจิตเหลือมีอะไรจิตโตติดเหลือมีอะไรจิตโตติดมาเลียนมาเลียนบอรี่ตุกอันนี้หยอดนี่มออันนี้ยังตุกนี่มอเนี่ยแปรนี่วิ่งสปอยด์แปรนั่นจะสปอยเนี่ยแปรนั่นจะสปอยสำคัญนี่กระปุ่นอย่าจานนี่บานมันบินดับดามบินตันดับดามแทมกรีฟอนมาเนี่ยแทมกรีฟอนมาในมูลหายยังแทมกรีฟอนต้องได้ซาแต่ยังตระกาเวชิแต่ไม่แทมซาแต่ไงไอ้ยาโดยให้เลยให้เลยอันนี้ตุ๊กจ้าในเด้อโดยเฉพาะปลายหายเด้อหนังยังตุ๊กตรงนี้มายังตุ๊กแล้วบอลบอลโจ้ของครูแล้วหัวช่อแล้วการอะไรวะได้ไหมทะเลจ้าหรอแล้วอันนี้ตุ๊กเอาเป็นทะเลได้ไหมก็มีล้อมาอันนี้อันตุ๊กนี่ได้สาวจมยาซีดนี่ยังตุ๊กนี่ซีดยังตุ๊กนี่มาเนี่ยคือยังจังยังกระพลอดสันกระพลอดกระกรินไอกระหอยสันนี่คือต่อถึงจังหายบันยิงลิงตะมุกแต่จังเอาไปฟาร์มแต่เบอร์รี่นึงไปไอ้แต่เลิกนึงให้ฟาร์มแต่เบอร์รี่นึงพี่มันเธอใส่ดิโอ้วันนี้สปีดอันนี้สปีดอ่ะอันนี้สปีดเลยอันนี้ตระกาเอลเมนต์อันนี้ตระกานาโกติกกันพาวเดอร์อินกอดยังควาดดิควาดแต่กันพาวเดอร์นี่ควาดแต่กันพาวเดอร์กันพาวเดอร์เติมพนมเพลิงไว้บ้านนี่แต่สำคัญยังบ้านนี่มุ้ยคือกอบสตรีนี่ยังบ้านนี่มุ้ยบ้านนี้มุ้ยฟาร์มก็ฟาร์มอันจานจุ่มแล้วยิ่งตกแตรกเอาวีมุ้ยซะหน่อยไงมันมายังตีนวีตะกร้อมตัวฟาร์มรีซอสนึงกร้อมดีป่ะเพราะกร้อมก็ยังเต้าฟาร์มอะไรยังเต้ายังฟาร์มจ้าเนี่ยนี่ตระกาฟาร์มจ้านะก็มือวีจังมาคือกะโลตาหายกะโลตาหายโจครูนะยิงเอามินคลานอย่างเงี้ยดีชมเออยิงเทยดีต่อจังเน็กนี่ย่อมสมบัติจับอีพีโซนังบ้านไหนปลุยยิงบ้านอ่ะยิงกิโลนี่มวยได้ให้ยิงบ้านแทมปิดเธอบ้านแทมนุ่มมวยที่เน็กนี่อ่ะแทมเองก็โดนนังมวยที่แต่ดังถาวีมาแต่ดังปลุยยิงฟาร์มบริบาลตัดเหมือนเต้นหมอแต่ยิงบ้านนี่มวยคือสนับจัดเยอะเน็กนี่จังยิงกระทายอีพีโซนังยิงจับบ้านไหนปลุยย่อมเน็กนี่ลื้อจะได้ลื้ออ่ะไปตะบงลื้อสไลย่อมไหมแล้วลือสไลงยมไม่เนี่ยคือดังไอ้ผู้สไลงยมใหญ่ยุติงอลเตอร์สอจังสังคมดักคือยังโจจัดกับเพลย์จูลาจิเซลโตยมันมวยพองจูบคือในอีพีโซดใกล้เนี่ยคือบ๊ายบาย